បាទនៅក្នុងវីដេអូនេះខ្ញុំបង្ហាញអំពីការ download វីដេអូចេញពី website នេះ Siêu Hong Su Sao Hong Su នេះនឹងអានថាម៉េចវាភាសាចិនអូខេអញ្ចឹងយើងអាច download ចេញពី web ហ្នឹងជាប្រភេទវីដេអូព្រោះអី version ទី1គឺខ្ញុំធ្វើជាវីដេអូសិនដោយយើងដាក់ user profile ហ្នឹងចូលទៅក្នុងនេះហើយចុច load web មកហើយវិធីនេះគឺខ្ញុំអត់ដាក់ជាការ download ម្ដងមួយ profile ទេព្រោះអីខ្ញុំឆែកឃើញហើយ profile ខ្លះ user ខ្លះគេ upload លើស1000វីដេអូ អញ្ចឹងខ្ញុំ limit វាទៅតាមnumeric text up down នៅទីនេះដោយយើងដាក់ប្រមាណគឺវា scrape យកមកជាប្រភេទ URL name view ហើយអានេះគឺ profile ទាញ profile មកអញ្ចឹងទីមួយគឺយើងត្រូវទៅរក URL មួយណាដែលយើងចូលចិត្តដែលយើងចង់បានតែមុនគេទាំងអស់សម្រាប់កម្មវិធីមួយនេះគឺតម្រូវការឲ្យយើងត្រូវមាន cookie ត្រូវមាន account យើង sign up ហើយយើងswitch ជាមួយនឹង WeChat ហ្នឹងក៏បានដែរព្រោះវាស្រួលតែមួយនាទីគឺបានហើយ account នោះបន្ទាប់មកបញ្ចូលកម្មវិធីឈ្មោះ Cookie Text Editor នេះដោយវាយនៅក្នុង Google ហើយវាទាញចូលsearch មកដល់កន្លែងហ្នឹងឈ្មោះកម្មវិធី Cookie Editor នេះពេលដែលយើងបញ្ចូលហើយគឺយើងមក export cookie ហ្នឹងមកចុចកន្លែង export យក JSON នេះបន្ទាប់មកទៅបើកនៅទីតាំងកម្មវិធីរបស់យើងអានេះ version ទី1គឺខ្ញុំធ្វើអញ្ចឹងសិនដល់ version ទី2ចាំខ្ញុំធ្វើឲ្យស្រួលជាងហ្នឹងបាទបន្ទាប់មកគឺមក double click នៅលើអឺ cookie dot dot ដក xh.txt នេះបាទបន្ទាប់មកគឺផាស cookie នឹងចូលក្នុងនឹងមក cookie មានអត់មានអក្សរ s អូខេអូខេបន្ទាប់ពីនឹងមកគឺយើងត្រូវទៅរកវីដេអូទៅរក URL មួយណាដែលយើងចង់បានឧទាហរណ៍ថាឥឡូវស្វានេះចុះខ្ញុំបើក URL មកអញ្ចឹងនេះគឺវីដេអូហើយបញ្ជាក់នៅក្នុង user ខ្លះគឺគេផុសជារូបភាពមិនមែនជាវីដេអូអញ្ចឹងក៏អ្នកដននេះអញ្ចឹងរូបភាពអញ្ចឹងបើរូបភាពគឺវាអត់ download ទេនៅក្នុងកម្មវិធីគឺខ្ញុំសរសេរតាក់ទងជាមួយនឹងវីដេអូបន្ទាប់មកគឺយើង copy នេះបន្ទាប់ពីពាក្យថា profile នេះយើងក៏ double click អញ្ចឹងមកគឺវាselect យកតែកន្លែង user ហ្នឹងមកហើយយើង mouse ស្ដាំ copy មកបន្ទាប់មកយកមកដាក់នៅកន្លែងនេះបាទបន្ទាប់មកយើងចុច load web មកគឺវាទៅ extract ចំនួន10នេះបើយើងដាក់ម៉ាន់វាមកប៉ុណ្ណឹងហើយអាហ្នឹងវា limit នៅកន្លែងហ្នឹងអូខេចឹងឥឡូវវាចាប់ដើមទាញមកហើយដោយវាយកជា URL យកជា name ហើយនឹងយកចំនួន view like view ហ្នឹងយកមកដាក់ឲ្យយើងចាអញ្ចឹងនេះគឺអឺកម្មវិធីមើល2 4យ៉ា3 5 10អូខេត្រូវហើយ10បន្ទាប់មកគឺយើងអាចចុច download បានហើយតែខ្ញុំអត្ថាធិប្បាយពីប៊ូតុងនេះសិនប៊ូតុងនេះគឺប៊ូតុងអឺ import export ពេលខ្លះយើងអត់សូវតនេអញ្ចឹងទៅយើងអឺអាចមក export មក import ទុកថ្ងៃក្រោយពេលយើងធានាយើងមក download ទៀតក៏បានដែរអញ្ចឹងខ្ញុំចុចប៊ូតុង download បន្ទាប់មកខ្ញុំចុចនៅfolder 007នេះឥឡូវវាអត់មានអីទេអត់ទាន់មានអីទេបន្ទាប់មកខ្ញុំចុច OK នេះវាបង្កើត folder មួយតាមរយៈcloud តាមរយៈ text box មួយហ្នឹងបន្ទាប់មកវានឹងទៅ download វីដេអូនេះវាចេញ download percent text នៅនេះ
នេះអូខេនេះវា download ចឹងងាយស្រួលលឿនអានេះគឺវិធី download ចេញពី website សៀវសៅហុងស៊ូហ្នឹងហើយខ្ញុំនឹងសរសេរតាក់ទងជាមួយនឹងការ download ហើយ translate title នេះឲ្យទៅជាអង់គ្លេសហើយបន្ទាប់មកគឺយើង re-upload ទៅ YouTube Short ឬក៏ទៅ Facebook ទៅ Instagram ទៅ TikTok វិញតែអានេះ version ទី1គឺខ្ញុំសរសេរជាប្រភេទ download ចឹងមកសិនហើយនៅក្នុងកម្មវិធីនេះក៏អាចចុច stop download បានដែរបើសិនជាយើងមានការឬចង់ធ្វើការងារផ្សេងយើងចុចកន្លែង stop download នេះមកគឺវា stop ហើយចាំមើលយើងមើលនៅនេះពេលដែលខ្ញុំ stop download អូខេវា stop អា0នេះនៅតែ0ដែរអញ្ចឹងទៅវាអត់ download ទៀតទេអានេះគឺវា progress នាទីចុងបញ្ចប់របស់វាដែលយើងចុច stop download ទម្រាំតែពេលវាបញ្ចប់ការងារ stop នឹងអូខេអញ្ចឹងនេះគឺវិធីបែបងាយដែលdownload វីដេអូចេញពី website ចិនអូខេអញ្ចឹងមានប៉ុណ្្នឹងទេសម្រាប់វីដេអូហ្នឹង